សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងបង្ហាញ website មួយដែលអាចនឹងមានប្រយោជន៍សម្រាប់យើងប្រើប្រាស់ប្រចាំថ្ងៃគឺ online video converter ដែលយើងអាចធ្វើការ convert video link convert video file ហើយនឹង record video ទីមួយតើតងទៅនឹង convert video link គឺយើងចូលមកគឺវាបែបនេះដែលវា support តកតងទៅនឹង link ដែលយើងយកមកពីបណ្ដាញសង្គម YouTube Facebook Instagram ជាដើមហ្នឹងជាឧទាហរណ៍ខ្ញុំចូលទៅយក link មួយបាទគឺវីដេអូហ្នឹងយើងចុចកន្លែង share មកយើង copy link នៅក្នុងទូរស័ព្ទដៃគឺយើងអាច copy link បានដូចគ្នាទេគឺយើង copy link ហើយយើងចូលមកផាសនៅគ្រប់ត្រង់ចំណុចនេះមកបាទតទៅពីផាសមកយើងអាចជ្រើសរើស format យើងចង់បានជា MP3 ឬក៏ MP4 អញ្ចឹងយើងអាច select ជ្រើសរើសបានបងប្អូនមួយចំនួនដែលគាត់ចង់ download ចម្រៀងតាមរយៈទូរស័ព្ទដៃក៏អាចធ្វើបានផងដែរយកជា MP3 តែម្ដងគឺយើងយកទៅសំឡេងទៅបើចង់បាន MP4 យក MP4 អូខេគឺបែបនេះហើយបន្ទាប់មកយើងចុច start បើសិនបើវាចេញកូដបែបនេះគឺយើងត្រូវវាយកូដតាក់ទងទៅនឹង security បាទឯខ្លះវាគឺវាអត់ចេញទេក៏ប៉ុន្តែបើសិនជាយើងប្រើខុសទំនង website របស់គេគឺវាអាចចេញឲ្យយើងវាយដើម្បីថាយើងមិនជា robot អញ្ចឹងណាយើងចុច start មកបាទបន្ទាប់មកវានឹងចេញ link download ឲ្យយើងឬក៏យើង convert again download បន្ទាប់ពីយើងចង់បានចុច download ហើយឬក៏យើងអត់ត្រូវការយើង convert again បានហើយតាក់ទងខាងក្រោមនេះគឺវា scan QR code សម្រាប់យើងប្រើលើទូរស័ព្ទដៃបើសិនបើយើងកំពុងបើកកុំព្យូទ័រអញ្ចឹងហើយយើងចង់ download ចូលក្នុងទូរស័ព្ទដៃរបស់យើង scan QR code វានឹងបញ្ជា link នេះទៅកាន់ទូរស័ព្ទដៃហើយយើងចុច download លើទូរស័ព្ទដៃនេះគឺជាអត្ថប្រយោជន៍ងាយស្រួលមួយសម្រាប់ website online video converter ដែលវាខុសប្លែកអំពី website ផ្សេងៗទាក់ទង convert ដែរគឺវាមានកន្លែង link នេះមួយអញ្ចឹងវាយើងងាយស្រួលក្នុងការយើង download ចូលក្នុងទូរស័ព្ទដៃរបស់យើងសម្រាប់ file ផ្សេងជាពិសេសគឺ file MP3 ដែលទាក់ទងនឹងយើងចូលចិត្តស្ដាប់បទចម្រៀងអញ្ចឹងយើងយកជា MP3 យើង scan ទៅ download តែម្ដងបាច់យើង connect ខ្សែ USB ចូលមកកាន់កុំព្យូទ័រហើយ transfer ចូលឲ្យនោះទេគឺវាវែងឆ្ងាយនេះគឺខ្លីៗឲ្យតែយើងមានអ៊ីនធឺណិតភ្ជាប់បាទឥឡូវយើងបែកមកវិញមួយទៀតគឺ tool តាក់ទងទៅនឹង convert video file នេះគឺ convert ស្តៀងគ្នាផងដែរក៏ប៉ុន្តែវា convert បានតាក់ទងទៅនឹង MP3 MP4 AVI move and many other format ក៏ប៉ុន្តែអានេះយើង select យក file ចេញពីកុំព្យូទ័ររបស់យើងឬក៏ចេញពីទូរស័ព្ទដៃសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់ទូរស័ព្ទដៃយើង select យកមកយើងចង់ convert ទៅជា MP3 MP4 គឺទៅតាមនឹងបានហើយមួយទៀតតាក់ទងទៅនឹង record a video នេះគឺខ្ញុំអត់ទាន់បានតេស្តទេក៏ប៉ុន្តែនៅពេលដែលយើងប្រើប្រាស់ tool នេះយើងចូលទៅ download file វាសិនបន្ទាប់មកបានយើង install លើកុំព្យូទ័រហើយបានយើងប្រើប្រាស់ក្នុងការ record screen បានតែខ្ញុំអត់ចាំបាច់ប្រើទេពីព្រោះយើងមាន software ផ្សេងក្នុងការប្រើបានហើយអញ្ចឹងយើងអាចប្រើតែពីរនេះដើម្បីងាយស្រួលក្នុងការ convert link ឬក៏យើង download ផ្សេងបានគឺវា support ងាយស្រួលទាក់ទងទៅនឹង YouTube Facebook Instagram ជាដើមដែលគាត់ចង់បានវីដេអូពីទីតាំង social media ទាំងនោះហើយបងប្អូនដែលគាត់ប្រើទូរស័ព្ទដៃ tablet ក៏អាចប្រើប្រាស់បានផងដែរក៏យើងចូលមកកាន់ website online video converter ហ្នឹងទៅគឺយើងអាចប្រើប្រាស់តែខ្ញុំសូមបង្ហាញលើកុំព្យូទ័រគឺងាយស្រួលមើលតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងគ្នាយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា